ស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទអ្នកជំនាញឃើញអ្វីខ្លះពេលដែលបើកភ្នូបុរាណអាយុកាល2000ឆ្នាំដែលទើបរកឃើញបាទចង់ដឹងថារកឃើញអ្វីខ្លះជូនទៅទស្សនាទាំងអស់គ្នាបាទប្រមាណជា2សប្ដាហ៍មុនបុរាណវិទូនៅរុស្ស៊ីបាទនៅអេស៊ីបបានប្រទះឃើញភ្នូបុរាណដ៏ធំមួយនៅក្នុងទីក្រុងអេលិចអែនដ្រៃដែលមានអាយុកាល2000ឆ្នាំមកហើយលុះមកដល់ថ្ងៃទី19ខែកក្កដាឆ្នាំ2018ម្សិលមិញក្រុមអ្នកជំនាញក៏បានបើកទៅបើកកកាយរកមើលរបស់របរនៅក្នុងភ្នូថ្មបុរាណនេះបើតាមសារព័ត៌មានអេស៊ីបបានឲ្យដឹងថានៅក្នុងភ្នូគេប្រទះឃើញឆ្អឹងមនុស្សមួយចំនួន3នាក់ស្ថិតនៅក្នុងទឹកដែលមានពណ៌ក្រហមត្នោតហើយមានធំក្លិនស្អុយយ៉ាងខ្លាំងទៀតផងបាទលោកអគ្គលេខាធិការនៃឧត្តមក្រុមប្រឹក្សាវត្ថុបុរាណបាននិយាយថាពួកយើងឃើញឆ្អឹងមនុស្ស3នាក់ដែលមើលទៅដូចជាការកប់ជាលក្ខណៈគ្រួសារតែជាសំណាងអាក្រក់ឆ្អឹងខ្មោចទាំងនោះมันស្ថិតនៅក្នុងស្ថានភាពល្អនោះទេលោកបន្ថែមទៀតថាដំបូងឡើយលោកមានភាពភ័យខ្លាចអំពីពាក្យបណ្ដាសានៅក្នុងភ្នូបុរាណនេះតែពេលបើកមើលភ្នូនេះហើយទើបលោកដឹងថាគ្មានអ្វីអាក្រក់កើតឡើងឡើយចំណែកឯសារព័ត៌មានរដ្ឋអេស៊ីបបានបញ្ជាក់ថាភាពភ័យខ្លាចនៅពេលបើកភ្នូបានរសាយអស់ទៅហើយនៅឡើយតែក្លិនស្អុយដែលបន្សល់នៅហើយវាអាចបង្កឲ្យមានខ្យល់ពុលប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋផងដែរបើតាមការសិក្សារបស់អ្នកជំនាញបុគ្គលទាំង3នាក់នៅក្នុងភ្នូបុរាណដែលជាទាហាននៅក្នុងអំឡុងសម័យស្ដេចផារ៉ាអុងដោយហេតុថាលលាក្បាលមួយក្នុងចំណោមនោះមានស្នាមក្របព្រួញផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់ការតាមដាននៅ Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា